ចៅទៅញ៉ាំអាហារកូរ៉េកូនប្រុសទៅយើងឥឡូវយើងទៅទាំងអស់គ្នាទៅម៉ាម៉ាទៅណាទៅញ៉ាំអាហារកូរ៉េតោះតោះទាំងអស់គ្នានាំចៅពេជ្រទៅផងចាំពេជ្រមានបានញ៉ែនេះកងរវល់កងអត់បានមកឯងកងរវល់អូមញ៉ាំញ៉ាំអាហារកូរ៉េហ្នឹងហ៎អាបែបហ្នឹងហ៎មកជ្រៀងមួយមកណែបាននេះព្រោះអត់ចាប់ពេញបានចាក់ដូងចាក់ដូងញ៉ាំអីញ៉ាំអាហារអូពេអញ៉ាំមើលខុសមកកូរ៉េអឺបងប្អូនមកកងតាណាមកកងមើលគេឡើងយន្តហោះមិនជូនកូនឡើងយន្តហោះទេហ៎មែនទេមើលគេឡើងយន្តហោះនាំចៅមើលយន្តហោះហើយញ៉ាំពងទាកូនញ៉ាំទឹកនេះណែពងទាកូននេះញ៉ាំចាំមកផងបងប្អូនមួយមកមុតពុកលើខ្លួនណាកូនពងទាកូនកោះដល់អេលីបថ្ងៃអត់កងទៅហូបផងមកហាងកូរ៉េនេះចង់ញ៉ាំនេះទៅបន្តអត់ទេណាមានហាងកូរ៉េហ្នឹងញ៉ាំមកហោមកហាងកូរ៉េញ៉ាំបាយញ៉ាំហោហើយហាងបាក់ទេហ្នឹងអត់ដឹងនេះហាងមកពីលើយើងមកពីទីហ្នឹងហាងឡាម៉ាអត់ទេទៅដល់ហើយយកមកផ្អែមទៅបើសុំទៅទឹកមកដបយក2ដប3ដបយក3ដបបងយកអត់លើកមកគេហ
ហូបក៏បាក់ដោះម៉ាស់អត់ទេហូបដោះម៉ាស់ហូបដាំណាមកយ៉ាងមកយ៉ាងលើកុំយំទៅមើលហ្វាមទៅមើលហ្មងយកទៅទៅលាក៏សលាក់ទេទៅមើលតែមើលដល់ដល់មើលតែទេវិញមកចូលណា